មីស្ទ័រពេជ្រអូខេឥឡូវនេះខ្ញុំបានឥឡូវនេះយើងបានមកដល់កន្លែងសាលាឃុំស្រុកមណ្ឌលសមាហើយអាមិញនេះពេលចេញចេញផ្ទះមិញនឹងខ្ញុំមិនបានថតទេសារខ្ញុំរវល់ហើយយ៉ាងមួយទៀតខ្ញុំថ្ងៃនេះខ្ញុំមកមើលគេប៉ណ្ណាំងកង់ហើយយ៉ាងមួយទៀតគឺមានមនុស្សច្រើនតែឥឡូវនេះគឺរៀងមនុស្សតិចដែរទេគឺប្រហែលជាមាន10នាក់ទេប្រហែលជាតិចមានមនុស្សច្រើនទៀតហ្នឹងហើយហើយឥឡូវនេះចាំយើងទស្សនានៃការជីកង់ទាំងអស់គ្នាតែខ្ញុំមិនណាក់ជីកណាគេជីកហ្នឹងហើយឥឡូវចាំយើងចូលរួមទស្សនាបន្តទៀតអូខេ Let's goខ្ញុំបានមកចាំគេនៅកន្លែងវត្តបាក់ខ្លងឥឡូវជាមួយខ្ញុំនឹង detail នៅវត្តបាក់ខ្លងបងប្អូនគ្នាអូខេឥឡូវចាំយើងទស្សនាបងប្អូនគ្នាអូខេ Let's goបងប្អូនគ្នាបានឃើញឲ្យខ្ញុំ detail ក៏ដូចជាថតប្លង់តិចនៅវត្តបាក់ខ្លងអញ្ចឹងនេះគឺជាលោកសង្ឃគ្រីជូណាតហ្នឹងហើយគាត់កំពុងតែគង់នៅកន្លែងកុយគាត់កំពុងតែគង់នៅកន្លែងនេះហើយយ៉ាងមួយទៀតគឺខ្ញុំបានថតឲ្យអស់ហើយហើយយ៉ាងទៀតគឺកង់ពីច្រើនគឺមកខ្លះហើយកង់ខ្លះក៏មកយឺតតាមនឹងដែរហ្នឹងហើយអានឹងហ្នឹងប៉ណ្ណាំងកង់មិត្តភាពយ៉ាឥឡូវចាំយើងទូសាមតទៀតថាតើខ្ញុំធ្វើអីគេខ្លះទៀតហ្នឹងហើយអូខេ Let's go អូខេឥឡូវខ្ញុំបានលើដំណឹងមួយថាតិចទៀតគេនឹងធ្វើដំណើរចេញទៅមួយកន្លែងទៀតគឺទៅផ្សារដងតុងយាយហើយយ៉ាងមួយទៀតគឺមានដូចអ្នកអង្គខ្ញុំបានឃើញនៅនៃការ detail របស់ខ្ញុំអញ្ចឹងមានកង់មានអីមានអាខ្លះជីម៉ូតូខ្ញុំនេះម៉ូតូពីរគ្រឿងខ្ញុំជីម៉ូតូហើយយ៉ាងមួយទៀតគឺនៅទីនេះស្អាតយ៉ាអ្នកអរនេះបាយជាស្គាល់អីបងអ្នកកកុងស្គាល់ហ្មងបាក់ខ្លងហ្នឹងហើយវត្តបាក់ខ្លងយ៉ាអូខេឥឡូវចាំយើងទូទស្សនាបន្តទៀតអូខេ Let's go អូខេឥឡូវនេះគឺវេលាម៉ោង10ឬក៏ម៉ោង9កន្លះចិត្ត10ហើយហើយយ៉ាងមួយទៀតគឺខ្ញុំអត់បាននៅទីទេប្រហែលជាចេញពីវត្តបាក់ខ្លងមកហើយជិះទៅផ្ទះហើយព្រោះអីប្រហែលជាគេថាប្រហែលជា1ម៉ោងទៀតមិញនឹងខ្ញុំនិយាយថាទៀតរ៉ែដល់ពេលខ្ញុំសួរគេម្ដងទៀតថា1ម៉ោងទៀតបានគេចាប់ដើមជីកពីនឹងទៅផ្សារដងតុងវិញតែឥឡូវនេះខ្ញុំមកបាននៅទេប្រហែលជាយើងទៅផ្ទះហើយយ៉ាហើយចាំមើលប្រហែលជាវីដេអូនឹងខ្ញុំមិនដឹងថាខ្លីឬក៏វែងទេហើយម្យ៉ាងមួយទៀតចាំយើងទស្សនាបន្តទៀតថាតើខ្ញុំធ្វើអីគេនៅថ្ងៃនេះខ្លះអូខេចាំជួបគ្នានៅវគ្គក្រោយទៀតអូខេ Let's go អូខេឥឡូវនេះយើងកំពុងតែជីកកង់ប្រាណណាបាទ
យ៉ាហើយញ៉ាំទៀតគឺ vlog នេះគឺតពីមិនសុំមិញដោយសារសុំមិញអត់បានថតទេអវល់ហើយឥឡូវនេះពូជីកង់នេះជីកង់គយគុណទេសភាពតាមដងផ្លូវហ្នឹងហ៎ដងយើងថតបាត់ជីមបងដល់នឹងថតបាត់ជីមតោជីអីហើយថ្ងៃនេះក៏នៅឃើញដល់ពេលជីដល់ពេលដល់ផ្លូវនៅឃើញចង់ vlog ចឹង vlog ហ្នឹងទៅហ្នឹងហើយអូខេឥឡូវចាំយើងទស្សនាបន្តទៀតអូខេ let's go អូខេឥឡូវខ្ញុំបានជីមកដល់លើស្វៀនហើយយ៉ាហើយញ៉ាំមួយទៀតគឺគឺគេវិញខ្ញុំអត់ដឹងថាជីកង់ខ្ញុំហ្នឹងគឺគោដៅទៅដល់ណាតែសំខាន់ខ្ញុំជីបានប៉ុណ្ណាហត់ប៉ុណ្ណាគឺខ្ញុំឈប់ប៉ុណ្ណឹងយ៉ាហើយញ៉ាំមួយទៀតគឺជីកង់នេះសម្បត្តិកង់អត់សុកយ៉ាអូខេហ្នឹងហើយអរចាំជួសនេះចាំជួសនេះបន្តទៀតខ្ញុំនឹងថតលើស្វៀនទៀតយ៉ាអូខេ let's go អូខេឥឡូវខ្ញុំបានមកដល់កន្លែងជិះខ្ញុំបានជិះកង់មកដល់កន្លែងព្រះបាទជ័យបូម៉ាទីបើថ្ងៃនេះគឺជាកន្លែងដែរគេប្រាំងកង់កាពីមិនសមិញយ៉ាហើយឥឡូវនេះគឺហត់ខ្លាំងមែនមិញឡើងអាចមិនដល់ហត់យ៉ាហើយឥឡូវនេះប្រហែលជាទៅវិញហើយបើមកជីទៀតវាហត់អាឡើងញើសចូលគ្នានេះអស់នេះមិនបាយជាមើលឃើញញើសញើសចូលអាចចូលខ្លួនមកហ្នឹងហើយអាឥឡូវយើងក៏ពោតតែធ្វើដំណើរ back ទៅកន្លែងវិញតែមិនប្រទះទេគឺប្រហែលជាទៅកន្លែងតេឡាយ៉ាតេឡាទៅបើមកទោះហើយយើងមកផ្ទះវិញយ៉ាអូខេចាំជួយគ្នានៅកន្លែងទីឡានរបស់គ្នាអូខេ let's go អូខេឥឡូវខ្ញុំបានមកដល់កន្លែងទីឡានហើយហើយឥឡូវនេះបានផឹកទឹកដែរទឹក sponsor យ៉ាហើយដើមទឹកគឺជាមិញហត់ហើយដូចញើសចូកហើយដល់ពេលសូកចូលហើយសិនជាជាតិនេះក៏ត្រង់ជាតិមកយ៉ាអរគុណចាំមើលយើងទស្សនាតទៀតថាតើខ្ញុំធ្វើអីគេទៀតយ៉ាអូខេ let's go អូខេឥឡូវនេះខ្ញុំបានមកដល់ទីហើយមកដល់ប្រហែលជាយូរទីដែរហើយញ៉ាំទីគឺដល់ឥឡូវនេះយើងកំពុងតែខ្ញុំកំពុងតែរៀបចំធ្វើដំណើរទៅញ៉ាំស៊ុបយ៉ានៅស៊ុបប៉ែអូខេឥឡូវនេះយើងខ្ញុំកំពុងតែរៀបចំលំហូរទឹកអូខេឥឡូវចាំជួបគ្នានៅពេលខ្ញុំមកទឹកហើយយ៉ាអូខេ let's goអូខេឥឡូវខ្ញុំបានងូតទឹកហើយយ៉ាអូខេឥឡូវចាំយើងទស្សនានៃការធ្វើដំណើរនៃការធ្វើដំណើរតាមដងផ្លូវរបស់គ្នាអូខេ let's go អូខេបន្ទាប់យ៉ាមិញខ្ញុំនិយាយអត់ទេអូខេបន្ទាប់ពីការជិះកង់យ៉ាងហត់ចម្ងាយរាប់រយគីឡូម៉ែត្ររាប់រយគីឡូម៉ែត្រតាមប្រតិទិន10គីឡូម៉ែត្រហើយមកដល់ផ្ទះវិញក៏បានរៀបចំលើដំណើរញ៉ាំស៊ុបយ៉ាគឺស៊ុបប៉ែហ្នឹងហើយស៊ុបប៉ែហើយញ៉ាំមួយទៀតឥឡូវនេះយើងកំពុងតែរៀបចំខ្លួនទៅយ៉ាហើយចាំយើងជួបគ្នានៅស៊ុបប៉ែទាំងអស់គ្នាអូខេ
តាមទស្សនាតាមដងផ្លូវនៃការធ្វើដំណើរអស់គ្នាអូខេ Let's go សុបប៉ែហ្នឹងហើយហើយឥឡូវនេះយើងកំពុងតែរៀបចំធ្វើណាដើរដើរចូលក្នុងហើយជាមួយខ្ញុំនឹង detail នៅទីនេះតើតើនៅទីនេះមានអីគេខ្លះអូខេខ្ញុំជួយទស្សនាបងប្អូនគ្នាអូខេ Let's go សម្រាប់គឺជាថ្ងៃមេដាបឹងមេដាភិមលោកហើយសម្រាប់ខ្ញុំអត់បានធ្វើកម្មវិធីទេតែថ្ងៃនេះធ្វើយ៉ាហើយយ៉ាងទៀតថ្ងៃនេះសម្រាប់ខ្ញុំតក៏ wish my mom សាគូហេលស៊ីមានសុខភាពល្អមានកាយមាំមួនយ៉ាហើយខ្ញុំជិះវៀងជំងឺច្រើនទៀតយ៉ាអូខេឥឡូវចាំយើងទៀតយ៉ាហើយបាយជាវីដេអូប៉ុណ្ណឹងបាទជាវីដេអូថ្ងៃនេះចាប់តែត្រឹមហ្នឹងហើយបងប្អូននិយាយអរគុណជួយចិត្តជួយខ្ញុំចុច like subscribe my YouTube channel នៅទទួលបានវីដេអូថ្មីថ្មីជាបន្តតទៀតពីខ្ញុំបិទ vlog yeah I am see you in the next video okay goodbye I will be the light in your life